ក្រិនឆ្នាំផ្ដើមចេញពី0ដុល្លារតែរកចំណូលបាន1លានដុល្លារប្រើពេល8ខែដោយប្រើ App Uber Low លោក Ivan Dominguez សហគ្រិនជោគជ័យមកពីទីក្រុង San Diego មួយរូបដែលបានចាប់ផ្ដើមអាជីវកម្មអនឡាញដោយមិនចាំបាច់ប្រើដើមទុនក្នុងការរកស៊ីចេញរកស៊ីដោយគ្មានដើមទុនតែសហគ្រិនរូបនេះអាចរកចំណូលបាន1លានដុល្លារក្នុងរយៈពេល8ខែដោយប្រើប្រាស់ App Uber Low តើសហគ្រិនរូបនេះចាប់ផ្ដើមអាជីវកម្មអនឡាញរបស់ខ្លួនដោយរបៀបណាតាមរយៈការប្រើប្រាស់ App Uber Low ទើបធ្វើឲ្យលោកអាចជោគជ័យយ៉ាងនេះលោក Ivan Dominguez ចាប់ផ្ដើមអាជីវកម្មអនឡាញរបស់លោកដែលមានឈ្មោះថា Drop Shipping Business ដែលជាវិធីសាស្ត្រលក់រាយមួយដោយលោកអ្នកមិនចាំបាច់ស្តុកទុកទំនិញដោយខ្លួនឯងផ្ទាល់នោះទេតាមរយៈវិធីនេះលោកអ្នកត្រូវចាប់ផ្ដើមសហការជាមួយគ្នាអ្នកគ្រប់គងលក់ដុំណែជាអ្នកស្តុកទុកផលិតផលរបស់អ្នកពេលមានអ្នកបញ្ជាទិញផលិតផលលោកអ្នកគ្រាន់តែផ្ទេរទិន្នន័យទៅឲ្យអ្នកគ្រប់គងហើយអ្នកគ្រប់គងក៏ដឹកជញ្ជូនផលិតផលទាំងនោះទៅអតិថិជនផ្ទាល់លោកចាប់ផ្ដើមអាជីវកម្មអនឡាញនេះបន្ទាប់ពីមានមិត្តភក្តិម្នាក់ប្រាប់លោកអំពីវិធីសាស្ត្រជោគជ័យក្នុងការធ្វើអាជីវកម្មអនឡាញបន្ទាប់មកលោកក៏ចាប់ផ្ដើមបើកគណនី Shopify ដែលជាកម្មវិធីសម្រាប់បង្កើតជាហាងលក់ផលិតផលអនឡាញហើយលោកក៏ចាប់ផ្ដើមដាក់លក់ផលិតផលរបស់លោកលើ App Uber Low លោកថាទ្រព្យ Shipping Business ជាប្រភេទអាជីវកម្មអនឡាញដែលចំណាយដើមទុនតិចហើយវាធ្វើឲ្យលោកអ្នកទទួលបានបទពិសោធន៍ជាច្រើនពីការធ្វើអាជីវកម្មអនឡាញនេះលោកអាចទាក់ទងអតិថិជនឲ្យស្គាល់ផលិតផលរបស់លោកតាមរយៈការបង្កើតការផ្សព្វផ្សាយតាម Facebook ផងដែរដោយលោកបានបង្កើត Facebook App សម្រាប់ធ្វើការផ្សព្វផ្សាយផលិតផលលក់អនឡាញតាមរយៈការលក់ផលិតផលលើ App Uber Low កំណត់ត្រាលក់ជោគជ័យបំផុតដំបូងនៃអាជីវកម្មរបស់លោកគឺលក់បានប្រមាណជា30,000ដុល្លារក្នុងមួយថ្ងៃហើយបច្ចុប្បន្ននេះលោកអាចរកចំណូលប្រមាណជា10,000ដុល្លារក្នុងមួយខែប៉ុន្តែលោកសង្ឃឹមថានឹងអាចរកចំណូលឲ្យបានខ្ទង់30,000ដុល្លារដូចពីមុនក្នុងពេលឆាប់ខាងមុខនេះលោកបានបង្ហើបថាការលក់ផលិតផលតាមអនឡាញពេលខ្លះលក់ដាច់ខ្លាំងហើយពេលខ្លះលក់មិនសូវដាច់នោះទេ
លោកបានបន្តថាលោកអ្នកត្រូវស្វែងរកអតិថិជនគោលដៅដែលស្រឡាញ់ផលិតផលរបស់អ្នកមិនតែប៉ុណ្ណោះលោកអ្នកក៏ត្រូវបញ្ចេញនៅផលិតផលថ្មីថ្មីសម្បូរបែបដើម្បីទាក់ទាញអតិថិជនថ្មីថ្មីផងដែរសហគ្រិនប្រកបអាជីវកម្មអនឡាញជោគជ័យរូបនេះក៏បានសង្កត់ធ្ងន់ថាការធ្វើអាជីវកម្មអនឡាញវាទាមទារឲ្យលោកអ្នកចេះរៀបចំយុទ្ធសាស្ត្រទីផ្សារឲ្យមានប្រសិទ្ធភាពនោះទើបធ្វើឲ្យអាជីវកម្មអនឡាញរបស់អ្នកទទួលបានជោគជ័យសហគ្រិនរូបនេះចង់ឲ្យមនុស្សជាច្រើនងាកមកអាជីវកម្មអនឡាញ e-commerce business ព្រោះប្រភេទអាជីវកម្មនេះលោកអ្នកចំណាយដើមទុនតិចតួចណាស់ជាពិសេសខណៈយុគសម័យបច្ចេកវិទ្យាកាន់តែជឿនលឿនផងនោះលោកអ្នកអាចចាប់ផ្ដើមអាជីវកម្មអនឡាញបានយ៉ាងងាយស្រួលផងដែរ